សួស្តីទាំងអស់គ្នាស្វាគមន៍មកកានភាកទី56នៃរឿងកម្ពុជាសិល្បៈក្បាច់គុនដូចចាប់ផ្ដើមនៅក្នុងភាកនេះនៅពេលទៅស៊ូបៃជិនគេបានសុំទៅលើប្រណាំងដោយសារតែពេលនេះស៊ូបៃជិនគេចង់ធ្វើការហ្វឹកហាត់ឥឡូវនឹងតែម្ដងគឺគេមិនចង់រងចាំយូរទៀតនោះទេវូឆាងដែលស្ដាប់លឿនចឹងហើយនឹងគឺមិនបានព្រឺទៅលើស៊ូបៃធៀននោះទេចំណែកប្រណាំងវិញត្រង់ក៏មិនបានបដិសេធដែរប៉ុន្តែយ៉ាងណាមិញប្រណាំងត្រង់បានប្រាប់ទៅកាន់ស៊ូបៃធានថាកុំធ្វើឲ្យដៃគូនឹងគ្រងរបួសធ្ងន់ស៊ូបៃជិនគេបានយល់ព្រមចឹងហើយក៏បានលោតទៅមុខបន្តិចដើម្បីនឹងធ្វើយុសាយវៀនប្រកួតឲ្យចឹងទៅខណៈពេលនឹងស៊ូបៃជិនគេបានសួរឌីឡងទៅកាន់ប៉ៃវូឆាងឲ្យខ្ញុំគេបានមើលអំពីសមត្ថភាពឯងថាប្រហែលថ្ងៃនឹងគឺរីកចម្រើនបានអ្វីខ្លះសង្ឃឹមថាឯងគឺមិនធ្វើឲ្យខ្ញុំខកបំណងឡើយប៉ៃវូឆាងមិនខ្លាំងទេហើយក៏បានលោតទៅលើសាយវៀនរំពេញស៊ូបៃជិនគេបានប្រើប្រាស់យុសសាលពូទឹកករបស់គេចាត់ការទៅកាន់វូឆាងវិញគេបានយកដាវរបស់គេកាប់ចំហាយដាវបំបាយយុសសាលពូទឹកករបស់ស៊ូបៃធានរួចហើយក៏បានកាប់ចំហាយដាវវាប្រហារទៅបន្ថែមទៀតប៉ុន្តែស៊ូបៃធានគេបានប្រើប្រាស់ខែលមកទប់ទល់ត្រឹមដៃម្ខាងប៉ុណ្ណោះបំបាយយុសសាលនេះរួចហើយក៏ដូចជាប្រើប្រាស់ចំហាយដាវរបស់គេវាប្រហារទៅកាន់វូឆាងវិញដបែបនេះវូឆាងគេក៏បានទៀតទៅក្រោយបន្តិចមិនចាំយូរនោះទេស៊ូបៃធានគេបានប្រើប្រាស់លបឿនយ៉ាងលឿនបន្តិចសិនជុំវិញក៏ដូចជាហោះទៅវាប្រហារទល់មុខទោះបីជាវូឆាងគេអាចប្រតិកម្មទប់ទល់ជាមួយនឹងស៊ូបៃធានតាន់យ៉ាងណាក៏ដោយប៉ុន្តែយ៉ាងណាមិញស៊ូបៃធានគេបានដាក់គេមួយដៃឲ្យប៉ាងបុកជាមួយនឹងប្រកាន់ដៃនៅទីនឹងហើយមិនចាំយូរទេស៊ូបៃធានគេបានប្រើប្រាស់ចំណងយុទ្ធសាស្ត្រទៅចងអប៉ៃវូឆាងជាប់មិនទុកយូរទៀតក៏បានហោះទៅខ្វាយប៉ៃវូឆាងនៅលើអាកាសចឹងហើយប៉ៃវូឆាងគឺពិតជាស្រែកដាក់ទៅមួយដៃចុងក្រោយប៉ៃវូឆាងប៉ាងចុង80ម៉ែត្រចំណាយស៊ូបៃជិនគេបានចុះមកវិញយ៉ាងសង្ហាប្រាប់ទៅកាន់ប៉ៃវូឆាងថាមើលទៅសមត្ថភាពប្រយុទ្ធរបស់ឯងគឺមិនបានកើឡើងតទៅសោះវូឆាងគេក៏នៅតែប្រាប់ទៅកាន់ស៊ូបៃធានក៏មកស៊ូបៃធានគឺមានមោទនភាពពេកដោយសារតែនៅពេលដែលគេមិនទាន់សុំចុះចាញ់នៅឡើយនោះទេងើបឡើងវិញប៉ៃវូឆាងគឺបានបញ្ជាឫសសាររបស់គេយ៉ាងសម្បើមអ្នកទាំង3នៅនេះក្រោះបានឃើញចឹងហើយនឹងគឺពិតជាមានការភ្ញាក់ផ្អើលផងដែរបន្ទាប់ពីបន្ទូឫសសាលហើយចឹងហើយវូឆាងគេបានប្រើប្រាស់ចចកចោលរបស់គេយ៉ាងច្រើនសួរទៅវិញប្រហារស៊ូបៃធានចំណាយស៊ូបៃជិនក៏បានប្រើប្រាស់សិលភ្លើងរបស់គេជាច្រើនដុំហោះទៅវិញប្រហារដោយទប់ទល់ជាមួយនឹងចចកខ្យល់ទាំងអស់នោះយ៉ាងណាមិញវូឆាងគេក៏បានប្រើប្រាស់ស្នៀតដាវទៅបន្ថែមទៀតរួមបញ្ចូលដាវតែមួយរួចហើយក៏បានកាប់ចំហាយដាវចេញទៅខាងស៊ូបៃធាននៅវិញគេបានយកដៃរបស់គេទប់ទល់ជាមួយចំហាយដាវទាំងអស់នោះរួចហើយក៏បានសម្រុកទៅមុខដូច្នេះហើយយើងក៏បានឃើញផងដែរកម្ដាប់ដៃរបស់ស៊ូបៃធានក៏បានដាល់ទៅលើប៉ៃវូឆាងប៉ុន្តែវូឆាងគេបានយកដាវរបស់គេមកទប់ជំនួសបន្ថែមកម្លាំងទៅបន្តិចទៀតយើងក៏បានឃើញប៉ៃវូឆាងគឺបានខ្ទាតដាវរបស់ចេញពីដៃយ៉ាងណាក្តីវូឆាងគេនៅតែអាចទប់លំលឹងខ្លួនឯងបានដល់បញ្ចេញក្បួនមួយទៀតចេញមកប្រើប្រាស់សិលភ្លើងរបស់គេយ៉ាងសម្បើមវិញប្រហារទៅកាន់ស៊ូបៃធានស៊ូបៃធានគេបានហោះឡើងទៅលើគិចផតក៏ដូចជាពេលនេះបានបញ្ចេញវិញ្ញាណសត្វខ្លាភ្លើងរបស់គេចេញមកវិញម្ដងយើងក៏បានឃើញជាមួយវិញ្ញាណសត្វខ្លាភ្លើងរបស់ស៊ូបៃធានហក់ទៅបំបុកកប៉ៃវូឆាងផ្ទុះឡើងដាំងសាយភាយសិលពេញនឹងកប៉ៃវូឆាងផ្ទាល់គឺបានខ្ទាតចង80ម៉ែត្រទៀតបែបនេះហើយចៅជិះរងដែលកំពុងតែមើលក៏បានកោសសើទៅលើកម្លាំងរបស់ស៊ូបៃធានផងដែរត្រឹមរយៈពេលតែ2-3ថ្ងៃប៉ុណ្ណោះហើយរវៃបានជាស៊ូបៃធានអភិវឌ្ឍសមត្ថភាពលឿនខ្លាំងម្ល៉េះតែកុសលបែបនេះខ្លាចថាមែនទេហ្វូសិនប៉ុណ្ណោះដែលអាចទប់ទល់ជាមួយនឹងស៊ូបៃធានបានចំណែកខាងស៊ូបៃធាននៅវិញគេបានដាល់ទៅចិត្តប៉ៃវូឆាងយ៉ាងហើយវូឆាងនៅពេលនេះគេគឺពិតជាភ័យព្យាយាមសុំចុះចាញ់យ៉ាងលឿនហើយស៊ូបៃធាននឹងគេបាននិយាយបំភ័យប៉ៃវូឆាងទៀតថាក្រោយឯងបាននិយាយថាឯងនឹងធ្វើការជាមួយនឹងខ្ញុំដល់ទីបញ្ចប់មែនតើឥឡូវនេះមិនគិតថាសោកស្ដាយទេមែនដូច្នេះហ្នឹងប៉ៃវូឆាងគឺភ័យរត់យ៉ាងលឿនទៅរកប៉ានាងឲ្យជួយហើយប៉ានាងវិញក៏មិនបានសូវខ្វល់ខ្វាយពីប៉ៃវូឆាងប៉ុន្មាននោះទេដូច្នេះហើយនឹងស៊ូបៃធានគេបានប្រាប់ទៅកាន់ប៉ៃវូឆាងមកទៅឯងគឺឡាយមានដូច្នេះហើយនឹងស៊ូបៃធានគេបានប្រាប់ទៅកាន់វូឆាងមកទៅឯងគឺឡាយមានអ្នកជួយមិនអីទៀតវូឆាងយំឡើងហួយយំនឹងមកជុំនោះទេងុំនោះឆ្លៀតប្រាប់ទៅកាន់ស៊ូបៃធានទៀតថាចាំមើលគេនឹងសងសឹកស៊ូបៃធានជាលក្ខណៈសាធារណៈឲ្យសាធារណជនបានឃើញនឹងគេនឹងគេបានយកឈ្នះទៅកាន់ស៊ូបៃធានដូចស្ដាប់ព្រឹងចឹងហើយនឹងប៉ានាងត្រូវបានកវីក្បាលដែលហេតុអញ្ចឹងហើយនឹងអ្នកគ្រប់គ្នានៅទីនឹងគឺបានសើចសាច់រឿងបន្ទាប់យើងក៏បានកានមកដល់ទីលានប្រកួតនៅក្នុងក្រោមការគ្រប់គ្រងរបស់វិមានឡានហៅវូហ្វូយើងក៏បានឃើញជាមួយនឹងសាលវិញ្ញាណជាច្រើនក្បាលគេបានហោះមកក៏ដូចជាចោះចតនៅទីនឹងមានប្រណាងប្រជាដតេជាក៏ដូចជាសើសសើគឺបានចាំដើម
្បីនៅប្រកួតផ្លាស់ប្ដូរក្បាច់គុនទីបំផុតសារទាំងអស់នឹងវាក៏បានចុះមកដល់ដីយើងក៏បានឃើញជាមួយនឹងសិស្សនៅក្នុងវិមានលេងយន្តក៏ដូចជាអ្នកដឹកនាំគេម្នាក់ដែលគេនឹងក៏ប្រហែលជាប្រងម្ចាស់ឬក៏ប្រិតបរោះនឹងឯងនឹងតាមសាបទីថោគេបកប្រែមកប៉ុន្តែខ្ញុំថាដូចជាអត់សមទេហើយក៏ថាអ្នកតំណាងវិមានលេងយន្តសិនទៅហើយមិនបានខ្ញុំថាអត់សមចាំមើលតិចទៀតទៅដឹងឯងអ្នកតំណាងគេនឹងក្រោះនៅបានចុះមកហើយដំណើរមួយមួយពើពេញទៅដល់ចំហាយពោផ្កាឈូក៏ដូចជាការចកេះខាច់អីហឹងតំណងសិស្សៗដទៃទៀតគឺបានឈរចាំមើលមកឡើងផ្លឹកអរលីងលន់មកសរសើរថាគឺពិតជាស្អាតពិតមែនដល់ចូលមកមុខសិស្សរបស់ពួកគេហើយនឹងអ្នកតំណាងនឹងក៏នៅតែឈរកាច់រៀងដដែលនៅពេលនឹងព្រះនាងត្រង់បានស្វាគមន៍មកកាន់វិមានឡានហៅវូហ្វូរបស់ពួកយើងចំណែកអ្នកតំណាងមួយនឹងក៏បានចាប់ដាមដោះរបាំងមុខចេញក៏ដូចជាគប់មួកទៅឆ្ងាយក្រាន់ទៅបានឃើញមកគាត់ភ្លាមហើយនឹងយើងក៏បានឃើញផងដែរថាមុខរបស់គាត់គឺពិតជាស្អាតមែនទែនជាហេតុបណ្ដាលឲ្យសិស្សនៅក្នុងវិមានឡានហៅគឺបានក្អួតគ្រប់គ្រប់គ្នាចំពោះគាត់នេះគេមានឈ្មោះថាដានលីងព្រះនាងវិញត្រង់បាននិយាយទៅកាន់ដានលីងផងដែរមើលទៅលោកមកទីនេះគឺពោពេញទៅដោយទំនុកចិត្តពិតមែនដានលីងគេបានតបទៅវិញទៅថាប្រសិនបើខ្ញុំគេគ្មានទំនុកចិត្តទេនោះច្បាស់ណាស់ថាខ្ញុំគឺមិនហ៊ានមកនោះទេរួចហើយព្រះនាងត្រង់ក៏បានយើងពីលក្ខខណ្ឌក្នុងការប្រកួតនេះផងដែរដែលបើសិនជាវិមានឡានហៅចាញ់នោះគឺនឹងប្រកល់បានកម្មសិទ្ធិកោះដងលីងឲ្យទៅកាន់វិមានលីងយុនប៉ុន្តែប្រសិនបើវិមានឡានហៅឈ្នះនោះគឺធានឈីនសាក្បាច់គុនវិមានលីងយុនរបស់លោកក៏ត្រូវប្រកល់មកឲ្យពួកយើងចំណែកអ្នកតំណាងវិមានលីងយុនដែលមានឈ្មោះថាដានលីងឲ្យប្រុសមិនប្រុសស្រីមិនស្រីនឹងគឺបានយល់ព្រមប៉ុន្តែនៅតែចាំអត់ទៅកាន់សិស្សនៅក្នុងវិមានឡានហៅដដែលសំបីតែមនុស្សរស្ហិតនៅក្នុងអាជ្ញាណាចម្បាំងផ្កាយបែរក៏យកមកប្រកួតដែរហើយជាស្ដាយបងស្រីរបស់ស៊ូប្រធានគឺបានទម្លុះទៅដល់អាជ្ញាណាចម្បាំងផ្កាយ4នេះអញ្ចឹងឲ្យដានលីងគេបាននិយាយបន្តទៀតថាមិនគិតថារឿងនេះវាគឺពិតជាកំ pl ែងពេកតែមែនព្រះនាងត្រង់បានតបទៅវិញទៅថាភាពខ្លាំងគឺមិនគិតទៅលើកម្រិតនៃការដាំដោះនោះទេគឺស្ដាប់ដូចអញ្ចឹងហើយនឹងដានលីងគេបានសើចដើរទៅក្រោយវិញព្រះនាងត្រង់បានប្រាប់ទៅវិញទៅថាប្រកាសថាខ្ញុំមិនធ្វើឲ្យលោកខកចិត្តឡើយហើយបែបម្នាក់ដែលប្រហែលជាអ្នកខ្លាំងលេខ2នឹងគេបាននិយាយទៅកាន់ចៅជិងរងថាប្រកាសថាចៅជិងរងក៏នឹងចាញ់ដោយសារតែក្នុងពេលនេះចៅជិងរងគេតែទៅទម្លុះទៅដល់អាជ្ញាវិញ្ញាណប្រយុទ្ធតែប៉ុណ្ណោះប៉ុន្តែឥឡូវនេះគេវិញគេបានឈានទៅដល់អាជ្ញាវិញ្ញាណប្រយុទ្ធផ្កាយ5ឯងទន្ទឹងចាំមើលតែគេនឹងផ្ដួលចៅជិងរងជាលើកទី3ស្ដាប់ដូចអញ្ចឹងហើយនឹងចៅជិងរងក៏ពិតជាមានកំហឹងរំពេចញ៉ាភូសិននឹងគេបានលោតមកពីក្រោយប្រាប់ថាអាណាចក្រវិញ្ញាណប្រយុទ្ធផ្កាយ5នេះគឺសមនឹងបង្ហាញដែរឬក៏អត់ក្រាន់បានឃើញអញ្ចឹងអ្នកខ្លាំងលេខ2គេបានស្គាល់ផងដែរថានេះគឺជាសៀវភូសិនភូសិននឹងគេបានងាកទៅសុំទោសប៉ុណ្ណាងតែគេគឺបានលោតមកមិញអញ្ចឹងទៅគេបានប្រាប់ទៅកាន់ប៉ុណ្ណាងទៅថានៅពេលនេះខ្ញុំគឺទៅទម្លាយទៅដល់អាណាចក្រវូជុងផ្កាយ2ក្រាន់បានលឺអញ្ចឹងអ្នកខ្លាំងលេខ2នៅក្នុងវិមានលិងយុននឹងគេគឺពិតជាមានការចាប់បានជាខ្លាំងដូចសារនេះគឺជាអាណាចក្រវូជុងដោយមកដល់ភ្លាមហើយនឹងភូសិនគេបានសុំអ្នកខ្លាំងទាំង5អ្នកនៅក្នុងវិមានលិងយុនគឺប្រកួតគ្នាទាំងអស់ហ្មងតែធ្វើអ្នកខ្លាំងលេខ1នៅក្នុងវិមានលិងយុននឹងគឺពិតជាមិនពេញចិត្តនោះទេហើយប្រាប់ទៅកាន់ភូសិនកុំឲ្យមានភាពអើកទោមពេករៀបនឹងដើរចូលទៅប៉ុន្តែក៏ត្រូវបានអ្នកដឹកនាំពួកគេប្រុសមិនប្រុសស្រីមិនស្រីគឺបានទៅហាមឃាត់អញ្ចឹងហើយសារនៅក្នុងភាគទី56របស់យើងក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងហើយចំពោះអាណាចក្រក្បាច់គុននៅក្នុងរឿងមួយនេះខ្ញុំនឹងព្យាយាមសើចមើលម្ដងទៀតខៃឡូវាឃើញអញ្ចឹងទៅកុំឲ្យសាច់រឿងមានអាណាចក្រវល់អីចឹងទៅណាទៅសារតាណាចក្រក្នុងរឿងមួយនេះខ្ញុំមិនទាន់ដឹងច្បាស់ទេដោយសារតែអត់មានឯកសារបញ្ជាក់ពីខែវមានឯកសារបញ្ជាក់ពីខែវនឹងយើងអាចនឹងវាយល់លឿនអញ្ចឹងប៉ុន្តែឥឡូវនេះចាំមើលម្ដងមកកម្រិតម្ដងមកកម្រិតក៏វាមិនងាយដែរអាចនឹងមានការភាន់ច្រឡំអីនឹងដោយសារតែថោវាមិនផាយថោដូចគ្នាទាំងអស់ណាជួនកាលពាក្យនឹងវាតែមួយទេប៉ុន្តែវាផាយចេញមក2 3ហើយជួនកាលពាក្យនឹងវាខុសគ្នាប៉ុន្តែផាយតែមួយវាពិបាកអញ្ចឹងដែរហើយសង្ឃឹមអ្នកនេះនឹងយល់ផងទៅហើយប៉ុណ្ណឹងទេជម្រាបលាបាយបាយ